ខ្ញុំសូមជម្រាបសួរឯកឧត្តមអ្នកញ្ញាមជ្ឈិមទាវអស់លោកលោកស្រីអ្នកនាងកញ្ញាខ្ញុំជួយនឹងអស្ចារ្យសិល្បករសិល្បការនីក៏បានផ្ដល់ជាកិត្តិយសចូលរួមជាមួយនឹងពិធីសម្ពោធជាផ្លូវការថាទីកាហ្វេកម្ពុជានៅក្នុងឱកាសនេះជ័យវត្តមានរបស់លោកស្រីអ៊ូមកលៀតសាភ្និតនៃទីកាហ្វេកម្ពុជានៅក្នុងជាកិត្តិយសមានតែស្វាគមន៍នៅក្នុងកម្មវិធីសិក្សារបស់សាស្ត្រតូសូមថ្លែងអំណរគុណដល់ភ្ញៀវកិត្តិយសទាំងអស់
ខ្ញុំសន្យាថានឹងខិតខំប្រឹងប្រែងផ្តល់ជូននូវគុណភាពរសជាតិសេវាកម្មដល់បងប្អូនខ្មែរទាំងអស់គ្នាក៏ដូចជាបង្កើតមោទនភាពដល់ប្រជាជនកម្ពុជាទឹកក្នុងទីផ្សារបរទេសជារបងនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរដល់ CEO ចា៎ក៏ដូចជាភ្ញៀវកិត្តិយសនេះខ្ញុំសូមជិតតែទទួលបាននឹងការងារថ្មីដែលជាតារាតំណាងរបស់ Tik Coffee ដែលជាស្នាដៃកូនខ្មែរជាការផលិតដោយខ្មែររបស់យើងជាបាទថ្ងៃនេះគេខ្លេចទៅគូរំភើបមែនតើរំភើបឲ្យទៅមានមោទនភាពដែលបានតំណាងឲ្យជាប្រែមួយហើយក៏ជាប្រែកាហ្វេដែលជាស្នាដៃកូនខ្មែរយើងបាទខ្ញុំមានអារម្មណ៍ថារំភើបមានកិត្តិយសដែលបានធ្វើការជាមួយនឹងបងបងរៀមច្បងហើយក៏សូមអរគុណទៅដល់ Tik Coffee ដែរដែលបានយកពួកយើងទាំង3នាក់ធ្វើជាតារាតំណាង